ញ្ញាបងប្អូនទាំងអស់គ្នាថ្ងៃនេះមកភាពចាតកាវត្តធម្មរៀបនឹងជាម្ចាស់ភេកវត្តធម្មរៀបទឹកដីទួតដីវណ្ណាថ្ងៃនេះដល់បងប្អូនទទួលស្នាវីដេអូរបស់បងប្រុសម្នាក់បងប្អូនណាហើយអាត្មាសង្ឃឹមថាពុកម៉ែបងប្អូនមើលហើយគឺស្ងើចសរសើរមែនទែនបងប្អូនណាបើសិនជាបងប្អូនឬក៏ដូចជាអាត្មាជាដើមអាត្មាមិនហ៊ានទេបងប្អូនខ្លាចវាខាំស្វាប៉ុន្តែបងប្រុសអ្នកនេះគឺសមជាមួយនឹងស្វាទៅហើយទាំងមនុស្សទាំងសត្វឲ
ែបងប្រុសម្នាក់នេះគឺអភ័យដល់សាទសានក៏មិនធ្វើអីដែរបងប្អូនណាដូចជាយកជាយកអីឲ្យស្វាញ់បងប្អូនឃើញនេះស្វាព្រៃបងប្អូនតាមពុតស្វាព្រៃកាចបងប្អូនណាពួកកាចមែនទេបងប្អូនណាក៏ប៉ុន្តែយើងមើលហើយគឺយើងសរសើរបងប្រុសម្នាក់នេះគឺកាត់យកជែកឲ្យស្វាគឺខ្លាយជាឪពុកស្វាទៅហើយបងប្អូនណាដោយសារស្វាវាមិនខំវាមិនធ្វើបាបវាបែរជារត់មកមានភាពស្និទ្ធស្នាលទៅវិញគឺគួរឲ្យសរសើរមែនទែនបងប្អូនណាហើយអាត្មាសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយរួមស្រឡាញ់សត្វអភិរក្សសត្វកុំធ្វើបាបសត្វកុំបាញ់សត្វបងប្អូនណាបងប្អូនខ្លះគឺទៅបាញ់ស្វាបាញ់សត្វអីចឹងទៅបងប្អូនណាព្រោះហើយជាពិសេសបងប្អូនយើងដែលទិញឆ្កែលក់ឆ្កែហ្នឹងបងប្អូនណាបើសិនជាអាចសូមសំណូមពរឲ្យរីរាល់ថាបាល់ទប់ឆ្កែការលក់ឆ្កែទិញឆ្កែជួយដូរសត្វអីហ្នឹងគឺទប់ឆ្កែទៅបានហ្នឹងហើយជាពិសេសគឺសត្វព្រៃតែម្ដងបងប្អូនណាមើលទៅគឺស្នោះណាបងប្អូនណាគឺសរសើរមែនទែនបងប្អូនគឺរត់ពីមុខពីក្រោយមកគ្រប់ច្រកលហទាំងអស់តែម្ដងបងគឺអត់មានធ្វើបាបទេនឹងហើយគឺថាមនុស្សអភ័យដល់សត្វសត្វក៏អភ័យដល់មនុស្សដែរបងប្អូនណាព្រោះសត្វយើងបើយើងគិតទៅសត្វខ្លះចង់ល្អជាងមនុស្សហ៎បងប្អូនណាមនុស្សខ្លះមិនបានប្រហែលសត្វទេមិនប្រមាទទេប៉ុន្តែមនុស្សខ្លះអត់បានប្រហែលសត្វទេបងប្អូនណាព្រោះយើងស្រឡាញ់សត្វព្រោះសត្វក៏ស្រឡាញ់យើងប៉ុន្តែមនុស្សខ្លះយើងស្រឡាញ់មនុស្សគ្នាយើងទៅវិញទៅមកប៉ុន្តែទូរយុអូធ្វើបាបយើងមើលមិនឃើញទេបងប្អូនបើសត្វអត់ទេបងប្អូនណាចម្រើនពរញាតិញោមទាំងអស់គ្នាតែប៉ុណ្ណឹងបងចម្រើនពរញោមប៉ុណ្ណឹង